សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ភាគថ្មីភាគមុនយើងបានដឹងហើយ Take Show ជាមួយសែនតាក៏លេងប៉ៅស៊ីងសុងអញ្ចឹងយើងចង់ដឹងថាការតស៊ូផុស Take Show អាចបានសម្រេចអត់ Take Show គេចេញលានឹងទាំងបិទភ្នែកហ្មងព្រោះគេគិតលើសំណាងហើយពេលនេះតែអ្វីដែលគេនឹកស្មានដល់ហ្នឹងគឺថាគេប៉ៅឈ្នះសែនយ៉ាពិតជាចេញក្តាប់រហូតមែនប្រហែលជាគេជាបរិសុទ្ធពិតហើយមកទៅ Take Show គេមិននឹកស្មានដល់ទេណាយកដៃទៅក្តោបដៃសែនយ៉ាថែមទៀតសែនយ៉ាក៏គេនិយាយថាឥឡូវហ្នឹងគេចាញ់ហើយការឈ្នះមួយនេះ Take Show គេរំភើបខ្លាំងគេរំភើបឡើងស្រែកពេញហ្នឹងហ្មងថាគេឈ្នះហើយទីបំផុតគេឈ្នះហើយ Yes ឈ្នះហើយអូ Take Show តែឯងចង់បានអី Take Show ក៏ចាប់ផ្ដើមនិយាយថាអនុញ្ញាតឲ្យគេចេញពីទីហ្នឹងទៅដោយថ្មើរជើងផុសគេចេញដោយខ្លួនឯងគ្រាន់តែអនុញ្ញាតមកបានហើយកុំចង់ត្រឡប់ពីអីសោះអាហ្នឹងគឺជាលក្ខខណ្ឌនៃហ្គេមសញ្ញាលើការស្នើសុំមួយហ្នឹងហើយគេក៏ឆ្លើយភ្លាមដែរគេថាអូខេមានអីណាទៅបានTake Show គេភ្ញាក់ផ្អើលសញ្ញាក៏គេបានបញ្ជាក់ថាអាចទៅបានគេនិយាយប្រាប់ថាទៅបានណាភ្លាមណាដែរសញ្ញាក៏គេបាននិយាយថាផ្ទុយទៅវិញមានលក្ខខណ្ឌមួយតែ Take Show ត្រូវតែប្រព្រឹត្តគេដើរទៅចិត្ត Take Show ហើយក៏និយាយថា Take Show អាចចេញពីនឹងបានលុះត្រាតែថ្ងៃរះនៅថ្ងៃស្អែកហើយបើថ្ងៃលិចវិញ Take Show ក៏អាចចេញទៅបានដែរគេទុកពេលឲ្យតែមួយថ្ងៃទេ Take Show ក៏បានឆ្លើយជាមួយសញ្ញាថាអូខេគេដឹងអីចឹងប៉ុន្តែឥឡូវហ្នឹងពងធ្វើអីគេឆ្ងល់នឹងសញ្ញាមកចិត្តគេឲ្យចាប់ដៃទៀតហ្នឹងណាតាមពិតគេឲ្យខ្សោកតុំរួយសញ្ញាក៏គេនិយាយថានេះកុំឲ្យថាគេកុហកអញ្ចឹងយកទៅឲ្យហើយគេថែមនឹងសួរទៅកាន់ Take Show ទៀតណាថាប៉ុណ្ណឹងជឿគេនៅចាស់ Take Show គេអត់មាត់ទេតែគេសង្ឃឹមក្នុងចិត្តថាប៉ុណ្នេះគេបានទៅផ្ទះហើយអាពេលដែលកំពុងតែគិតថាសវាយចិត្តសោកហ្នឹងសញ្ញាក៏គេនិយាយឡើងថាមិញហ្នឹងដូចជាចាញ់អុកត្រូវអត់ដូច្នេះហើយសញ្ញាគេទៀមទាឲ្យ Take Show គួរតែដោះស្រាយបំណុលហ្នឹងជាមុនសិនចាំបានអត់ថា Take Show ជាមួយសញ្ញាគេលេងអុកហើយ Take Show ចាញ់អុកមុនបន្ទាប់មកបាន Take Show ហ្នឹងលេងប៉ៅស៊ីងសុងមួយសញ្ញាដូច្នេះគួរតែដឹងឲ្យតែចាញ់សញ្ញាម្ដងសញ្ញាធ្វើទាំងវើអីលើ Take Show Take Show គេស្រែកប្រាប់ថាឲ្យឈប់ទៅថាចាំបន្តិចតែសញ្ញាគេមិនឈប់សញ្ញាគេហែកអាវ Take Show អានេះដូចលក្ខណៈថាចាប់ម្លោបអីហ្នឹងតើ Take Show ដូចប្រឹងរើពេកទៅសញ្ញាក៏គេនិយាយថាគេប្រាប់អីថាគេអនុញ្ញាតឲ្យចេញនៅថ្ងៃរះថ្ងៃស្អែកបងគេនិយាយប៉ុណ្្នឹងណាតែអូនដូចមិនសូវជឿសោះអត់ព្រមបើកជើងទេចេញបើកឬមិនបើកឥឡូវហ្នឹងបើកឬមិនបើកតិចស្ដាយក្រោយបើអត់បើកតិចស្ដាយក្រោយអូខេអញ្ចឹង Take Show អត់ព្រមបើកជើងសញ្ញាក៏លើកជើង Take Show ឡើងហ្មងទៅ Take Show គេភ្ញាក់ផ្អើលនឹកស្មានតែសញ្ញាគេធ្វើអញ្ចឹងសោះសញ្ញាគេដោតមកចូលភ្លាមទេ Take Show ក៏គេប្រាប់ថាកុំទៅដោះចឹងទៀតតើលឺអូននិយាយចឹងសញ្ញាក៏គេបានសួរវិញមិនចង់ឲ្យគេដោតមកចូលមែនគ្រាន់តែលឺហើយ Take Show គេភ័យគេថាអត់ទេគេចង់ទេហើយសញ្ញាលេង Take Show ដោះលើសលុបទៀតហើយនេះឃើញអូនយំក៏លើទឹកភ្នែកដែរគេប្រាប់អូនគេទៀតថាបើចាំខ្ទប់ដង្ហើមទេហើយបើកភ្នែកមើលគេធំតិចទៅសញ្ញាគេលេងខ្លាំងពេកក៏ប៉ុន្តែក្នុងចិត្ត Take Show វិញគេថាទោះបីជាគេងាប់ក៏គេអត់វល់សញ្ញាឲ្យបទូបថយដែរសញ្ញាគេឃើញទឹកមុខអូនគេហើយមានតែញញឹមថែមទៀតមើលទៅប្រហែលជារកកន្លែងឲ្យ Take Show មានអារម្មណ៍ល្អហើយអារឿងដែលសញ្ញាលេងជាមួយ Take Show ហ្នឹងគេលេងតាំងពីល្ងាចរហូតដល់ព្រឹកឡើងទៀតហើយនេះ Take Show គេឡើងចង់អស់ខ្យល់ហើយគេដឹងថាគេអស់ម៉ានទឹកហើយទេហាតិចថាសញ្ញាឈប់ទៅគ្មានឈប់ទេតាំងពីព្រឹកហ្នឹងរហូតដល់ល្ងាចថ្ងៃរៀបលិចទៀតមកដល់ថ្ងៃរៀបលិចអញ្ចឹងបានសញ្ញាគេឈប់មើលតែស្នាមនៅលើខ្លួន Take Show ក៏ដឹងថាសញ្ញាសាហាវប៉ុណ្ណាដែររបស់សញ្ញាគាត់ឃើញអូនគាត់អញ្ចឹងក៏បានសួរហើយកាលណាចេញទៅហ្នឹងថ្ងៃរៀបលិចទៅវិញនេះប្រយ័ត្នអត់បានទៅចុំមើលវានិយាយហាញនិយាយពីអីហ្នឹងហាញនិយាយចឹងមានន័យថាម៉េចហ្នឹងហាញជាអ្នកធ្វើអញនៅស្ថានភាពបែបហ្នឹង Take Show គេខឹងសញ្ញាបដាប៉ុន្តែគេក៏មានអារម្មណ៍ដឹងតែថាជើងផុសគេស្ពឹកអស់ហើយគេអាចធ្វើចលនាបានទេប៉ុន្តែគេក៏គ្មានជំរើសដែរដល់ពេលហ្នឹងហើយគេដឹងហើយថាមិនបានសញ្ញាយល់ព្រមលឿនម៉េះថាឲ្យគេចាក់ចាញ់ហ្នឹងតាមពិតទៅគឺជាគម្រោងផុសសញ្ញាទាំងអស់គេធ្វើរឿងទាំងអស់ហ្នឹងដើម្បីកុំឲ្យគេចាញ់ទោះជាអញ្ចឹងក៏ដោយ Take Show គេចោះចាញ់ទេព្រោះថាអាកាសហ្នឹងវាមិនងាយមានទេគេត្រូវតែឡើងចេញទៅឲ្យបានលើពេលនេះគេគ្រាន់តែគិតថាគេត្រូវតែចេញទៅក្រៅបន្ទាប់ហើយឡើងជាកតុំរួយចេញទៅតែអីដែលជាឧបសគ្គនោះគឺថាចណ្ដាលនេះឯងសញ្ញាគេឈរមើលអូនគេពីក្រោយហើយគេដាស់តឿនទៀតថាសល់10នាទីទៀតហើយឡើងចណ្ដាលនឹងកើតអត់ហ្នឹង Take Show គេលឺហើយគេមិនតបតឲ្យមានតែប្រឹងឡើងសញ្ញាគេថាឲ្យថាអូយមើលទៅប្រឹងខ្លាំងណាស់នេះប្រហែលជាចង់ចេញទៅខ្លាំងហើយ Take Show ពិតជាខំប្រឹងមែន admin សុំសរសើរតែការខំប្រឹងផុសគេហ្នឹងធ្វើឲ្យតាក់ទាញដល់សញ្ញាទៀតហើយចិត្តហើយ Take Show ចិត្តដល់កោសដៅហើយខំប្រឹងឡើងកុំចុះចាញ់អសោះ Take Show គេខំប្រឹងតើបបើកទ្វារបានតែអីដែលសំខាន់នោះគឺសញ្ញាមកកសោបអោបគេបាត់ហើយហ្នឹងការអោបមួយនេះសូម្បីតែ Take Show ក៏គេភ្ញាក់ផ្អើលដែរសញ្ញាគេមកចាប់អោបអូនគេហើយក៏គេបាននិយាយថាឥ
លើនឹងដល់ម៉ោងហើយកូនទន្សាយល្ងងឯងអញ្ចឹងក៏មានន័យថាថេកឈោគឺចាក់ចេញពីកោះណាត់បានដដែលហ្នឹងណាមកកាត់មកមើលបងផផសញ្ញាជាមួយនឹងនាយករដ្ឋមន្ត្រីវិញម្ដងបងផផសញ្ញាប្រាប់នាយករដ្ឋមន្ត្រីថាឥឡូវហ្នឹងគេដឹងថាសញ្ញាគឺមានសន្តិចំហើយគាត់ក៏បាននិយាយដែរថាហ្នឹងឯងគឺជាមូលហេតុដែលសញ្ញាអត់សូវបង្ហាញខ្លួនឥឡូវហ្នឹងហើយឲ្យតែមានពេលគេដឹងតែទៅវិមានផគេហើយព្រោះគេឆ្លៀតទៅដាក់ចំណីអីសន្តិចំផគេហ្នឹងឯងអាថោកហ្នឹងក៏បាននិយាយទៅកាន់បងសញ្ញាថាឥឡូវហ្នឹងបងសញ្ញាដូចល្ងងម៉េះបងផផសញ្ញាក៏សួរទៅវិញថាមានន័យថាម៉េចអានោះវាក៏បាននិយាយថាទង្វើរបស់សញ្ញាចេញមកមិនមែនការពារសន្តិចំទេត្រូវដឹងវាថែមទាំងនិយាយទៀតថាសញ្ញាកើតមកគ្រាន់តែដើម្បីបំផ្លាញទេសញ្ញារស់នៅក្នុងโลกហ្នឹងគ្រាន់តែដើម្បីភាពរំភើបនៃការវាយកំទេចរបស់របរតែប៉ុណ្ណោះហើយវាក៏ដឹងខ្លួនដែរថាមនុស្សសញ្ញាអស្ចារ្យខ្លាំងណាស់ហើយក៏គ្រោះថ្នាក់ខ្លាំងដែរហើយវាក៏និយាយទៅកាន់បងសញ្ញាទៀតថាឥឡូវហ្នឹងសញ្ញាដឹងខ្លួនឯងឯងថាតំណែងផគេអត់ថិតថេរតែគេនៅតែអាចនៅក្នុងវិមានហ្នឹងបានទៀតតើវាឃើញទង្វើសញ្ញាអញ្ចឹងទៅវាសង្ស័យសញ្ញាថាកំពុងតែបង្កើតអាវុធថ្មីដើម្បីការពារខ្លួនអាចឆ្កែកំសាំងតាមពិតកំសាកខ្លាចគេអញ្ចឹងសោះហើយវាក៏និយាយទៅកាន់បងសញ្ញាថាប្រហែលនោះគឺជាអាណាស្តាជាទី2ហើយបងផផសញ្ញាឮអញ្ចឹងហើយគឺក៏ភ្ញាក់ផ្អើលដែរវាដើរចេញទៅដល់និយាយប្រាប់បងសញ្ញាថាវាជាអ្នកចាត់ចែងរឿងដែលនៅសល់ទាំងអស់អញ្ចឹងហើយបងផផសញ្ញាគ្រាន់តែមើលថែសេះទៅបានហើយវាដើរចេញទៅប្រាប់កូនចៅវាថានៅពេលដែលសញ្ញាអត់នៅលើកោះហ្នឹងទៅឆែកឆេរកោះហ្នឹងពីក្រោមដល់បាតទៅហើយមិនថានោះគឺជារបស់អីទេដោយគិតថានោះគឺជាចំណុចខ្សោយរបស់សញ្ញាគឺយកមកអស់មកគឺទុកសម្រាប់គម្រាមគេហើយអាមួយនេះដែរគឺជានាយកផល FFB ហើយបរិមម្នាក់នេះដែរឈ្មោះថាអូឡេកអេដមីនសុំហៅអូឡេកចាប់ពីពេលនេះទៅអូឡេកគេលឺអញ្ចឹងហើយក៏គេទទួលបញ្ជាពីមេគេទៅលើកាន់មកមើលសញ្ញាម្ដងគេពងប្រាប់អូនគេថាគេចេញក្រៅ2ថ្ងៃហើយគេសួរអូនគេទៀតត្រូវការឲ្យគេហ្នឹងទិញអាកញ្ចប់អីគេហិលជូជូនឹងថែមទៀតអត់ថេកចូលគេងគេខ្វល់ពាក្យសម្ដីផសញ្ញាទេចង់ធ្វើអីក៏ធ្វើទៅគេខ្វល់ទេសញ្ញាអត់លើឆ្លោយអញ្ចឹងស្មានតែថេកចូលដេកគេក៏ប្រាប់ទៅថាអូខេគេនឹងឆាប់ត្រឡប់មកវិញហើយចេះដេកចេះអីចឹងក៏ល្អដែរក្នុងចិត្តថេកចូលគេគិតទៅថាបាច់មកវិញក៏បានដែរកូនឆ្កែញីតបងទៅបាត់តាំងល្អម្នាក់ឯងហើយថាគេនៅកោះនឹងម្នាក់ឯងម្ដងទៀតហើយត្រូវបានគេទុកចោលទៀតហើយគេកាន់តែនៅនឹងគេកាន់តែមានអារម្មណ៍ថាខ្លួនគេហ្នឹងចិត្តបាត់បង់ស្មារតីហើយអញ្ចឹងគេត្រូវតែចាក់ចេញពីទីហ្នឹងឲ្យឆាប់កាន់តែល្អតែក៏គិតម្នាក់ឯងម្ដងទៀតថានៅនឹងក៏វាមានអាក្រក់អីដែរគ្រាន់តែកប់ខ្លួនឯងនៅក្នុងព្រៃឲ្យបាត់ខ្លួនទៅបានទេខ្ជោគេដេករកជំនួយសុកហ្នឹងក៏មានកតុំរួយមួយជិះមកថេកខ្ជោគេភ្ញាក់ផ្អើលព្រោះមានអារម្មណ៍ថាកតុំរួយហ្នឹងដូចមិនកតុំរួយសញ្ញាផងគេខំបកដៃផងអីផងថាជួយគេផងតែគេក៏សង្កេតឃើញកតុំរួយហ្នឹងជិះទៅកាន់វិមានបងដាណូដែរណាអញ្ចឹងហើយដែលធ្វើឲ្យថេកខ្ជោគេបញ្ញាទៅវិមានវិញដល់ពេលដែលគេទៅដល់ហ្នឹងគេចាប់អារម្មណ៍ឃើញនារីម្នាក់ចាប់ពីកតុំរួយហ្នឹងមកនារីម្នាក់ហ្នឹងក៏បាននិយាយទៅកាន់ថេកខ្ជោដែរថាប្រហែលជាលោកគួរចាប់អារម្មណ៍ហ្នឹងមើលទៅបានបរិមម្នាក់នោះលាក់លោកនៅទីហ្នឹងនាងក៏មិនចាំយូរដែរនាងក៏បានណែនាំខ្លួននាងគឺជាអូលហ្គាលោកប្រហែលជាស្គាល់ខ្ញុំហើយខ្ញុំក៏រីករាយដែរដែលបានជួបលោកថេកខ្ជោគេភ្ញាក់ផ្អើលព្រោះគេស្គាល់ថាម្នាក់ហ្នឹងគឺជាគ្រួសារផបងដាណូឃើញថេកខ្ជោភ្ញាក់ផ្អើលអូហ្គាក៏មិនខ្វល់ដែរគេគ្រាន់តែនិយាយថាអត់គួរហៅគេតែឲ្យញ៉ាំតែនិយាយគ្នាពេលនេះថេកខ្ជោគេគិតពីអូហ្គាហើយព័ត៌មានផលអូហ្គាសឹងតែអត់មានសោះប៉ុន្តែនាងគឺជាកូនស្រីតែម្នាក់គត់របស់បងដាណូដោយហេតុថាអូហ្គាអត់មានព័ត៌មានហ្នឹងហើយទៅថេកខ្ជោគេគិតថាអូហ្គាអាចនឹងនៅក្នុងអង្គភាពណាមួយដែលសម្ងាត់ខ្លាំងឬមួយក៏អូហ្គាណាសំខាន់ខ្លាំងសម្រាប់គ្រួសារបងដាណូទៅព័ត៌មានផលនាងរក្សាជាសម្ងាត់គិតនៅតែគិតចឹងថេកខ្ជោអើយតែគិតមិនចាញ់ទេឥឡូវហ្នឹងមានតែសួរទៅអូហ្គាថាហេតុអីបានមកទីហ្នឹងសពេលដែលថេកខ្ជោសួរទៅអូហ្គាក៏បានបញ្ចេញសម្លេងសួរមកកាន់ថេកខ្ជោតាណាគ្នាដែរគេសួរថាបងប្រុសផគេហ្នឹងមានអីតាក់ទាញសម្រាប់ថេកខ្ជោហ្នឹងបានចាប់អារម្មណ៍ទៅកាន់បងប្រុសផគេថេកខ្ជោគេលង្គាំងហ្មងគេសួរថានិយាយថាម៉េចមានន័យថាម៉េចអូហ្គាគេកំពុងតែកញ្ញាញ់ខួរគេនិយាយថាគេឆ្ងល់ឡាគេគិតហើយគិតទៀតតែគេនៅតែឆ្ងល់គេឆ្ងល់ឡាថាមនុស្សល្ងងមួយណាដែលចង់នៅក្បែរបងប្រុសផគេហើយគេនិយាយថាមនុស្សដែលធ្វើរឿងហ្នឹងបានប្រហែលជាបាត់បង់ស្មារតីទាំងស្រុងហើយមកទៅតែចម្លែកខ្ញុំមើលលោកយ៉ាងណាក៏ខ្ញុំមើលដឹងថាលោកចិត្តឈួតដែរលោកហាក់បីដូចជាធម្មតាអត់តន់ឈួតផងខ្ញុំស្មានតែលោកឈួតលើការនិយាយផអូហ្គាហើយថេកខ្ជោគេហួសចិត្តណាអីគេកាត់តែគេនឹងចូលចិត្តសញ្ញាតែកំពុងតែនិយាយអីហ្នឹងខ្លាចអូហ្គាជឿបង្ហាញតែឲ្យអូហ្គាមើលទៀតឃើញអត់គេខំវាយថ្មដើម្បីតម្រៀបហើយពេលនៅលើកន្ទុំរួយហ្នឹងអត់ឃើញសញ្ញាសុបជំនួយផគេទេមែនគេថែមតែនិយាយទៅប្រាប់ប្អូនថ្លៃគេទៀតគេថាគេមិនចង់នៅនឹងទេគេចង់ចេញពីទីហ្នឹងអូហ្គាគេលឺឲ្យគេភ្ញាក់ផ្អើលអីគេអ្នកឯងត្រូវបងប្រុសខ្ញុំចាប់ចម្រិតមែនចាស់លឺសំដីផអូហ្គាថេកចូលក៏គិតដែរថាចាប់ចម្រិតគេដែរគិតពីរឿងហ្នឹងសោះប៉ុន្តែវាប្រហែលជាអញ្ចឹងហើយមកទៅតែគេក៏កំពុងតែគិតដែរថាឈាមផអូហ្គាជាមួយសញ្ញាហ្នឹងគឺដូចតែ
គ្នាទេពួកគេគឺជាបងប្អូនប្រកាសចរិតប្រកាសជាដូចគ្នាជាមិនខានទេដោយគិតអញ្ចឹងគេមានអារម្មណ៍ទៅស្ដាយក្រោយដែលនិយាយពីអារម្មណ៍របស់គេទៅប្រាប់អូលហ្កាមិញហ្នឹងយកដឹងទេថាហេតុអីបានជាអូលហ្កាមកវិមានផលបងប្រុសរបស់គេតែចាំមើលនៅភាគក្រោយមើលចង់ដឹងទៅមានសាច់រឿងអីតទៀត admin ក៏សូមអរគុណទៅដល់បងសុធារាដែរដែល remark ថា love you admin ហើយ donate ឲ្យ admin 2 ដងណាអរគុណខ្លាំងមែនតើជាចុងក្រោយកុំភ្លេចចុច like subscribe និង comment ឲ្យ admin ម្នាក់មួយដើម្បីលើកទឹកចិត្ត admin ណាបាយបាយ